សូមស្ការប្រតិគុំប្រទេសដៃចំពោះព្រះរតនត្រ័យដោយសេចក្តីគោរពលោកចិត្តជ្រះថ្លាសូមសេចក្តីគោរពបានពុកកណ្ដាលប្រាំពោដល់ចិត្តយើងទាំងអស់បាទចឹងក្នុងថ្ងៃនេះយើងនឹងសិក្សានៅមេរៀនព្រះអភិធម្មជាបន្តហើយថ្ងៃនេះគឺខ្ញុំគណៈអាត្មាផ្ដើមនៅពធัวមេរៀនអប់រំចិត្តភាសាយាទញោមខានស្ដាប់មេរៀនអប់រំចិត្តនឹងគឺច្រើនថ្ងៃច្រើនខែណាស់ហើយសម្រាប់សតបឋានការអប់រំចិត្តក្នុងថ្នាក់បរិច្ឆេទបរិច្ឆេទ4អញ្ចឹងក្នុងពេលនេះយើងនឹងបានស្ដាប់ការពីម្សិលមិញម្សិលមួយថ្ងៃនឹងគឺខ្ញុំគណៈអាត្មាបានបកស្រាយសំណួរពាក់ព័ន្ធជាមួយនឹងសមថៈនិងវិបស្សនាតាមវិទ្យុនឹងក៏បានបកស្រាយច្រើនហើយពាក់ព័ន្ធមួយនឹងមេរៀនអប់រំចិត្តនឹងឯងគឺពាក់ព័ន្ធមួយនឹងសតបដ្ឋានវិបស្សនាហ្នឹងឯងដោយសារជីវិតរស់នៅប្រចាំថ្ងៃរបស់យើងនឹងគឺត្រូវការពធัวហ្នឹងដោយសារពធัวហ្នឹងវាអត់មានអ្វីដតេណាក្រាមពីជីវិតរស់នៅប្រចាំថ្ងៃនឹងទេហ្នឹងវាមានចិត្តចេតសិករូបហ្នឹងឯងចឹងកាលណាដែលមានស្មារតីរលឹកសិក្សាថាមានតែចិត្តចេតសិករូបតែគឺជាការដកនៅការសង្កល់ខុសតែការយល់ខុសដោយសកាយតតិនឹងគឺជាឈ្មោះនៃការយល់ខុសគឺយល់ដោយសង្កល់នៅខណ្ឌបញ្ចកនេះគឺជារបស់សត្វរបស់បុគ្គលដែលឯងរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណនឹងគឺជារបស់សត្វជារបស់បុគ្គលចាញ់ទៅថាអ្នកនេះអ្នកបង្កើតរូបបង្កើតវេទនាបង្កើតសញ្ញាបង្កើតសង្ខារបង្កើតវិញ្ញាណចឹងទៅអានឹងគឺជាការយល់ខុសនឹងចឹងដោយសារវាមាននៅអវិជ្ជាដែលជាការវង្វេងនឹងឯងអវិជ្ជានឹងគឺជាការពុំបានដឹងតែឯងពុំបានដឹងច្បាស់ចំពោះអារម្មណ៍ដល់ពេលពុំបានដឹងច្បាស់ចំពោះអារម្មណ៍ចឹងទៅក៏មានការប្រកាន់ដែលឯងប្រកាន់ថាខ្លួនអ្នកឃើញរូបខ្លួនអ្នកឮសំឡេងធំក្លិនដឹងរសដឹងផលតពៈហើយនឹងខំមានអារម្មណ៍ចឹងទៅគឺអត់បានឃើញបរមត្តធัวដែលកំពុងប្រកាសកើតឡើងទេហ្នឹងឯងចឹងកាលណាដែលអត់បានឃើញបរមត្តធัวដែលកំពុងប្រកាសចឹងទៅគឺធ្វើឲ្យយើងមានការប្រាថ្នាត្រូវការសភាវៈនឹងមកធ្វើជារបស់ខ្លួនហ្នឹងឯងសភាវៈហ្នឹងគឺសភាវៈរូបនិងសភាវៈនាមហ្នឹងឯងសភាវៈហ្នឹងដែលចឹងទៅគណៈខ្លះនឹងក៏ប្រាថ្នាត្រូវការដែលចង់ថាចង់ឲ្យអ្នកដតីនឹងគឺគេធ្វើយ៉ាងណាឲ្យចង់ឲ្យអ្នកដតីនឹងគឺផ្ដាល់នៅសេចក្ដីស្រឡាញ់ចំពោះខ្លួនចង់ឲ្យអ្នកដតីនឹងគឺហ្នឹងឯងអញ្ចឹងពេលណាដែលឃើញថាអ្នកដតីអានឹងគឺមកពីការសម្គាល់ខុសហ្នឹងបើសិនណាការសម្គាល់ត្រូវអានឹងគឺជាតួសមាតិដ្ឋិ
ហ្នឹងហើយសមាទិដ្ឋិហ្នឹងគឺជាឈ្មោះនៃការយល់ត្រូវអញ្ចឹងពេលណាដែលយល់ត្រូវហ្នឹងវាអត់បានឃើញហ្នឹងហើយទួបរមត្តធัวហ្នឹងគឺជារបស់សត្វជារបស់បុគ្គលអីទេហ្នឹងហើយឃើញធัวហ្នឹងវាជាអនត្តាហ្នឹងគឺសតិថ្នាក់សតបឋាននឹងកើតឡើងបើសិនណាអត់មានសតិអានឹងគឺនឹងឯងជាការវេងនឹងឯងគណៈពេលនៃការអត់មានសតិនោះវាអត់បានជាការចង្អុលបង្ហាញសភាវៈទេសតិថ្នាក់សតបឋាននឹងគឺឈ្មោះថាជាការចង្អុលបង្ហាញសភាវៈដែរពេលចង្អុលបង្ហាញអញ្ចឹងទៅក៏ទូនៃបញ្ញានឹងគឺចាប់ផ្ដើមរលឹកសិក្សាបញ្ញាណាចាប់ផ្ដើមរលឹកសិក្សាដោយសារសតិនឹងគឺជាការចង្អុលបង្ហាញថាសភាវៈរូបសភាវៈនាមអញ្ចឹងទៅដល់ពេលទូនៃបញ្ញានឹងគឺរលឹកសិក្សាសភាវៈនឹងឯងអញ្ចឹងការរលឹកសិក្សានឹងគឺប្រព្រឹត្តទៅនៅក្នុងវិបស្សនាញាណហ្នឹងឯងអញ្ចឹងបានយើងសិក្សាពធัวនឹងវាបានជាមេរៀនអប់រំចិត្តនឹងគឺសម្បើមែនតើណាមេរៀនអប់រំចិត្តនឹងឯសាឃើញធัวនឹងវាមានការកើតហើយរលត់កើតហើយរលត់បានឃើញធัวនឹងគឺជារបស់សត្វជារបស់បុគ្គលអីទេនឹងឯងអញ្ចឹងការដែលឃើញនោះបើសិនណាវាអត់មានសតិទេវាមិនដឹងថាបានអីទៅដឹងអញ្ចឹងបានដែលឯងដូចពាក់ព័ន្ធជាមួយនឹងសេចក្តីសុខនិងសេចក្តីទុក្ខអញ្ចឹងហ្នឹងហើយពេលដែលសុខសោមនុស្សឲ្យកើតឡើងអញ្ចឹងទៅគឺថាអូសភាវៈហ្នឹងវាល្អសប្បាយចិត្តហ្នឹងហើយដែលជាសេចក្តីត្រូវការរបស់យើងហ្នឹងហើយពេលដែលសេចក្តីសុខនឹងកើតឡើងហ្នឹងណាហ្នឹងហើយក៏ប៉ុន្តែធัวហ្នឹងវាអត់មានការទៀងទាត់ណាសេចក្តីសុខនឹងកើតនឹងអាចផ្លាស់ប្ដូរទៅជាសេចក្តីទុក្ខនឹងឯងដែលជាទុក្ខលក្ខណៈនឹងនឹងឯងផ្លាស់ប្ដូរទៅជាសេចក្តីទុក្ខចាំតែសេចក្តីទុក្ខនឹងឯងវាជាអនត្តានឹងឯងដល់ពេលឃើញធัวជាអនត្តាអញ្ចឹងទៅយើងអត់មានទៀនទាត្រូវការសភាវៈនឹងមកធ្វើជារបស់ខ្លួនអីទៀតទេនឹងឯងអានឹងឯងគេឲ្យឈ្មោះថាជាការយល់ធัวអានឹងគឺពាក្យថាយល់ហ្នឹងគឺជាបញ្ញាហ្នឹងហើយប៉ុន្តែភាសាខ្មែរយើងថាយល់ហ្នឹងហើយភាសាធัวហ្នឹងគឺសំដៅដល់បញ្ញាហ្នឹងហើយយល់ចឹងទៅវាចាប់ដើមបានជាទីពឹងហ្នឹងហើយទីពឹងរបស់សត្វលោកហ្នឹងគឺត្រង់ពេលដែលបានឃើញធัวហ្នឹងហើយបានឃើញសច្ចៈធัวគឺឃើញលក្ខណៈនៃការកើតឥលត់នៃរូបធัวហើយនិងនាមធัวហ្នឹងឯងតែពេលឃើញអញ្ចឹងទៅវាអត់មានការចាប់ប្រកាន់អីបន្តទៀតណាដោយសារវាអត់មានវិជ្ជាកើតឡើងបញ្ញាកើតឡើងសតិនឹងកើតឡើងអញ្ចឹងទៅវាអត់មានការសម្គាល់ខុសហ៎ហ្នឹងហើយកាលណាដែលសម្គាល់ខុសហ្នឹងឯងតើបានវាមានទូនៃតណ្ហាហ្នឹងឯងគឺប្រាថ្នាណែកាលណាសម្គាល់ថាមានខ្លួនគឺខ្លួនត្រូវការសេចក្តីសុខហ្នឹងហើយខ្លួនត្រូវការសេចក្តីសុខហើយខ្លួនហ្នឹងគឺអត់ត្រូវការសេចក្តីទុក្ខលំបាកអីទេអញ្ចឹងកាលណាដែលមានខ្លួនគឺគិតដើម្បីការពារខ្លួនដែរអញ្ចឹងការដែលគិតការពារខ្លួនហ្នឹងឯងគឺជាកង្វល់ហ្នឹងហើយកាលណាដែលគិតការពារខ្លួនហ្នឹងគឺជាកង្វល់ខ្វល់ខ្វាយក្នុងចិត្តហ្នឹងហើយអញ្ចឹងពេលណាដែលបានយល់ថាទូសត្វទូបុគ្គលអត់មានវាមានតែចិត្តចេតសិករូបប៉ុណ្ណឹងគឺវាអត់មានការឃើញខ្លួននៅក្នុងរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណវាអត់មានឃើញខ្លួននៅក្នុងរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណណាវាអត់ឃើញអញ្ចឹងពេលដែលបញ្ញាចូលទៅសម្លឹងពិនិត្យពិចារណាបានច្បាស់លាស់ប្រកបពជាអញ្ចឹងទៅគឺជាការដកនៅសេចក្តីប្រកាន់ហើយអញ្ចឹងទៅកណាគុណចាស់ញាតិញោមនឹងគឺឡើងជាការខ្វល់ខ្វាយអំពីនាមរូបអីទៀតហើយការដែលខ្វល់ខ្វាយចំពោះនាមរូបពីព្រោះឃើញថានាមនិងរូបនឹងឯងគឺជាតួខ្លួនអានឹងបានវាចាប់ដើមមានការខ្វល់ខ្វាយនឹងហ្នឹងហើយអញ្ចឹងបានយើង
sắc xa và thua nâng cư bị bắt đầm xâm khăn nâng cư chơi ca đập đập ở dưới này bà nhà thân ạ bà đi dạt nâng cư thà thử mắt dương trâu đập ở dưới để ngày bê nà để đập dưới chỗ chật hơi à, nâng cư bà nhà thân ạ bà đi bạch nâng cư vì tư bị trả bà nhà thân ạ bà đi bạch nâng vì tư bị trả chứ mùi nâng sơ phiêu viện này việc cùng bung bà gọt đằng anh đề ngày đôi chi đằng sọc đằng tục đề ngày hay đằng ấy xem từng oh về sạch sân tài chi sự phiêu việt cả đời hết cả đời bị chạy từng oh ở biên sự phiêu việt à vây đời tây na đại cát prasicha hết prasicha bị chạy tì cứ sắt tài biên hết biên bị chạy từ cả lại nè vừa từ đó hết vừa từ đó bị chạy chẳng tới vì anh liên tu luôn đã bằng cả sự hiểu biết khơi ta phải chạy đường anh cứ chỉ mà chạy lơ sự hiểu biết hay phải chạy đứng có biết là loạt từ để cho sự hiểu biết đây vì cả chẳng vì phải chạy đứng thế ai biết tăng đây ai biết thật nơi dạng đối mặt đây đằng này chẳng bàn và thua nơi về về trời từ tam đằng này thà cả na để sắp thua vừa chẳng tới cứ về vì bừa rúa cột mặt vì bừa rúa trăng khơi bỏ ra mặt ta thua đây vì miền ca cả đợt luật đằng anh đấy mà chẳng dây tha à vì chia nó vì bật băng cả bật à vì chia nó vì ở ban là dân khơi nhầm mà rụt thì ở đây khơi thì đây chẳng cả này đây vì chia cả lá vì ở miền à vì chia không cần làm đâu vì chia cả mình men tận đăng ấy thì men vì chia cả na tận đăng ấy xem thì vì chia cả cứ cả đăng phí niêm rụp cả na đăng niêm rụp khơi niêm rụp tam sĩ đại bệnh vì ở miền bờ miền á vị chia vì ở ban khơi niêm rụp thì chẳng cả na đây mình khơi niêm rụp nữa ấy ban khơi cả đây mình đăng niêm rụp nữa ấy ban khơi tu niêm rụp nữa ấy cứ chỉ tu sát cứ chỉ tu bộc quả mình này này chẳng ban bắt thua nữa vì là o lòng cả ở bụng chết bao nhiêu từng học niên đang kỳ ở nơi sẽ đầy trâu ca ở nơi ca bạch na chọn ban ấy xem xem những cái ca na để vô thu ở trên tới việc sắp bay không chết thế này men tên tới mà tam tới tụm hôm này sẽ đầy bạch na là bỏ một quân mình nhẹ những cái thà ban trộm sầm bắt một phen đầy những có việc mình scott để ban sầm bắt những cụ thà vì trơn sơ nung phèn đây từng mù lắm coi về mình vì ăn pin bên đây thay vì ăn tự ăn cướp này xây cái đây trâu ca rồi bắt sạt lụt này này anh đứng mò pì ấy thay mò pì ăn vì chía vì ăn bán ở trên khơi niêm đường rú đã pì vợ ăn ở khơi niêm rú cứ niêm rú trâu ca này trâu ca ấy cứ trâu ca trộm sầm bắt em xây như thế chẳng cả na đây vì chía ca lắm khơi niêm rú chẳng tới sập khiếp này ca nơi này chỉ bỏ niêm rú cứ rồi mấy rồi mình bật quạt cởi miền này ai đây chỉ cả ập rụm để mình chỉ cả ập rụm sự tập than bị phát sinh ra đây chỉ chỉ vật ruột nơi bên trong thay bỏ về nó cứ chẳng ruột nơi đây mình miền thua bây giờ thà ruột nơi miền thua nó cứ trong sầm đầu này thà để này ruột nơi đói ắt miền thua không tin đấy cứ sầm đầu tật đo sật tế hay nâng bản nhà bây giờ thua nó còn nâng á rồi nơi ở miền thua nó mới thấy ở miền ấy bị chà nạp hàng sẽ phê về ấy cả lắng có cả chân thế về tục cả lắng cả ao có sao nó sẽ đầy tục nên khơi thả nhóm này cả tục nhóm này làm ba ấy chân thế ao có sao nó sẽ đầy tục nên anh đây này đã về chỉ vượt miền thua sắp ta sẽ đầy tục cả lắng khơi tục nên anh chỉ là tả khơi sọc cả lắng khơi sẽ đầy sọc nên anh chỉ là tả khơi sẽ phê về từng ao về chuyện nát tan chẳng thấy anh đang anh gọi chúng ta ruột nơi miền thầm mẹ ruột nơi miền thua đòi miền thua nội anh cứ chỉ ca bị cha rồi na à vậy đây việc cùng phung bạc còn cả lần anh đang cứ việc là o chẳng thấy là cả ở vùng chật đằng để anh chàng ban dương thử máy tha ruột nơi miền thua nó đây đây trồng quỳ nó ở miền sệt tệ miền vô thì sau mình đã sẽ ca ra đòi ca thua tục nông chật ở trầm trai ở chân á đây ta chôn quỳ ở chân tức có đằng sự phiêu việt tam sĩ đại bệt nâng đây này chân bắt đầm và bắt nâng hay tiệt tuôn chỉ mùi nâng mê riêng
ទាំងឯងមេរៀនយើងសិក្សាពាក់ព័ន្ធជាមួយនឹងមរណាសន្នវិថីយើងចាប់ហើយមែនតើទៅមេរៀនបោឆែតហ្នឹងយើងចាប់នឹងដល់តតិយនិយមៈហើយជាវិញ្ញៈនិយមៈហ្នឹងក៏យើងបានចាប់ហើយដែរតែនៅឡើយតែរូបវិថីដែលយើងអត់ទាន់បានសិក្សាហ្នឹងហើយយើងសិក្សាដោយចំណែកច្រើនហ្នឹងគឺតកតងជាមួយនឹងវិថីចិត្តដែលដោយចំណែកច្រើនណានៅក្នុងវិថីចិត្តសិក្សានេះក៏ច្រើនខែច្រើនឆ្នាំណាស់ហើយដែរបើការសិក្សានេះវិសាដឹកហើយដឹកទៀតរហូតទល់ដល់យិនយមចាំកាលណាគុំចាស់យល់ពាក់ព័ន្ធជាមួយនឹងមរណាសន្នវិថីគឺវិថីដែលចិត្តនឹងស្លាប់គឺសំដៅដល់អត់មានវិថីដតេណាមករវាងចន្លោះអត់មានទេតែជីវ័ន5កណៈហើយគឺត្រូវមានចុតិអត់មានវិថី1 2 3អីមកអត់មានទេតែជីវ័ន5កណៈហើយគឺត្រូវមានចុតិទៅតាមនឹងអញ្ចឹងរឿងចុតិនេះគឺអត់មានជារឿងអីដែលស្មុគស្មាញទេចុតិនឹងបដិសន្ធិដែលចិត្តណាគឺចុតិវិញគឺដោយចិត្តនោះពាក្យថាចុតិគឺសំដៅដល់ការឃ្លាតចាកភពគឺភពដែលយើងកំពុងរស់នៅនាពេលបច្ចុប្បន្នហ្នឹងណាបាទហ្នឹងហើយភពដែលយើងកំពុងតែរស់នៅនាពេលបច្ចុប្បន្នហ្នឹងចាប់តាំងពីបដិសន្ធិរហូតមកដល់ការចាស់ជរាដល់អីហ្នឹងណាអាហ្នឹងឯងគេឲ្យឈ្មោះថាជាបវត្តិកាលតែពេលចុតិគឺប្រឡែងចិត្តនឹងបានន័យថាគឺជាការឃ្លាតចាកភពគឺភពដែលកំពុងតែរស់នៅនៅក្នុងបច្ចុប្បន្នជាតិនឹងអញ្ចឹងដល់ពេលទួបដិសន្ធិគឺដោយអាស្រ័យពាក់ព័ន្ធមួយកម្មដែលយើងបានសាងនាពេលបច្ចុប្បន្ននឹងយើងសាងកម្មបច្ចុប្បន្ននឹងល្អមានការធ្វើទានអសាសិលអប់រំចិត្តសតបដ្ឋានបស្សនាផ្នែកជាកុសលចឹងទៅវាដើរទូជាចនកកម្មកម្មនាំឲ្យបដិសន្ធិវាទៅឆោងចាប់យកភពថ្មីមួយទៀតហើយភពបន្តបន្តទៀតនឹងហ្នឹងហើយអញ្ចឹងបានន័យថារឿងចុតិនឹងបដិសន្ធិព្រះវាំងនេះក៏ជាមេរៀននៃការអប់រំចិត្តបានច្រើនសម្រាប់ជីវិតយើងរស់នៅនឹងសំខាន់ដឹងថាវាមិនមែនជាតួយើងស្លាប់ទៅហើយបដិសន្ធិនឹងវាមិនមែនជាយើងគឺវាគ្រាន់តែជាចិត្តជាមโนវិញ្ញាណធាតុមโนវិញ្ញាណធាតុហ្នឹងឯងដែលធ្វើកិច្ចបដិសន្ធិហ្នឹងអញ្ចឹងឲ្យដឹងអញ្ចឹងណាវាអត់មានជាតួសត្វតួបុគ្គលណាអ្នកបដិសន្ធិអីទេអត់មានទេអញ្ចឹងហើយមេរៀននេះក៏ញញោមយើងសិក្សាច្រើនណាស់ហើយដែរហើយយើងក៏ចាប់បណ្ដឹងហើយថ្ងៃនេះថ្ងៃច័ន្ទជាទូទៅអាត្មាអត់បានត្រៀមជាមេរៀនអីច្រើនអីទេមេរៀនរាល់ថ្ងៃច័ន្ទហ្នឹងហើយញាតិញោមមានអីចង់សួរទេបងមាននេះ